ចាសសូមជម្រាបសួរដល់បងប្អូនជាអតិថិជនរបស់លីថោវ៉ាសិនទាំងអស់គ្នាក៏ដូចជាបងប្អូនដែលតែងតែចូលចិត្តតាមដានជាមួយនឹងវីដេអូ live ពីខាង page លីថោវ៉ាសិនចាសមកដល់កន្លែងនេះគឺខ្ញុំមានការ live បង្ហាញជាមួយនឹងម៉ូដសម្លៀកបំពាក់ទាំងអស់គឺចំនួន10ម៉ូដចាសហើយមុននឹងធ្វើការបង្ហាញនោះក៏ចង់ជម្រាបជូនតកតងជាមួយនឹង promotion នៅក្នុងឱកាសបុណ្យចូលឆ្នាំចិនខាងមុខនេះលីថោវ៉ាសិនគឺយើងមាន promotion ចាសដែលមានជាការចាប់អាំងប៉ាសម្រាប់អតិថិជនដែលគាត់ចំណាយទឹកប្រាក់អស់20ដុល្លារទទួលបានការចាប់អាំងប៉ា1 40 ដុល្លារអាំងប៉ា2 60 ដុល្លារអាំងប៉ា3ចា៎ហើយក្នុងអាំងប៉ានោះគឺយើងមានទឹកប្រាក់ចាប់ពី1ដុល្លាររហូតដល់100ដុល្លារចា៎ដោយឡែកសម្រាប់អតិថិជនដែលគាត់មាន VIP card ចាប់បន្ទាប់ពីបញ្ចុះតម្លៃទៅលើ VIP card 20% ហើយសល់ទៅតាមដែលលក្ខខណ្ឌដែលខ្ញុំបានជម្រាបជូននឹងក៏បានទទួលបានការចាប់អាំងប៉ាបានដូចគ្នាចា៎ចា៎ឥឡូវជាដំបូងសូមធ្វើការបង្ហាញជាមួយនឹងម៉ូតរ៉ូបដែលនេះខ្ញុំកំពុងទស្សនាបង្ហាញហ្នឹងគឺជារ៉ូប second hand វាគឺជាប្រភេទ second hand បែបហៀងយឺតតិចចាប៉ុន្តែវាពិភពលោងហើយម៉ត់ចាឲ្យផ្នែកខាងក្រោយគឺវាបែបនេះចាចំណែកខាងមុខនៅពេលដែលពាក់ឡើងនៅលើខ្លួនគឺចេញកលរបៀបនេះខ្ញុំពាក់បង្ហាញចាដៃគឺគេធ្វើរបៀបជាដៃទៅជាតំមីអឺចាដៃវាហៀងធំចាហើយជាមួយកគឺកស្រួយបែបហ្នឹងផ្នែកខាងក្រោយគឺវាខ្នងចាសម្រាប់ម៉ូតនេះគឺយើងមានចំនួនតែមួយពណ៌ទេហើយមានទំហំ3ទំហំចាគឺមានទំហំ S M និងទំហំ L ចាឥឡូវនេះខ្ញុំសូមឲ្យបងបងគាត់មើលជាមួយនឹងប្រវែងរូបចាប្រវែងគឺនៅលើក្បាលចង្កងនេះខ្ញុំបន្តិចចាហើយផ្នែកខាងក្រោយហ្នឹងគឺវាវាអញ្ចឹងបងអាចប្រើជាមួយនឹងប្រភេទអារបៀបជាខ្សែថ្លាដូចនេះខ្ញុំពាក់បង្ហាញហ្នឹងណាចាផើជារបៀបចឹងមកបើសិនជាបងបងក៏អត់ចង់ឲ្យឃើញជាមួយនឹងប្រទេសខ្នងស្ដាយអាប្រទេសខ្នងអាខាងក្រោយហ្នឹងចាចាសម្រាប់ម៉ូតនេះគឺមានតម្លៃ17ដុល្លារបញ្ចុះតម្លៃទៅលើ VIP card 20% នៅសល់13ដុល្លារ6កាក់ចាលេខទូរស័ព្ទសម្រាប់ទំនាក់ទំនងនៅខាងក្រោមនៃកូដតម្លៃនេះទាំងអស់គឺយើងមានចំនួន4ខ្សែចាបងបងក៏អាចខលមកកំងជាមួយនឹងប្រព័ន្ធលេខទូរស័ព្ទនៅខាងក្រោមនេះបានចាហើយសាយអេនេះខ្ញុំឆ្លៀកឡើងនៅលើខ្លួនហ្នឹងគឺរៀងអលងណាចានេះអលងរបៀបនេះមិនតិចចាដោយសារចកេះនេះខ្ញុំរៀងទុយពេកតែពេកចឹងខ្ញុំអត់ចាស់ពេកព្រោះកាលណាតែចាប់គឺម៉ូតខាងក្រោយវាអត់ឃើញម៉ូតខ្នងទេចាអញ្ចឹងគឺម៉ូតហ្នឹងស្អាតក្លិបជាងគេគឺនៅខាងក្រោយហ្នឹងហ្មងចាផ្នែកខ្នងខាងខ្នងចាបន្តមកទៀតសូមធ្វើការបង្ហាញជាមួយនឹងប្រភេទរ៉ូប Second Hand Saru ចានៅពេលដែលស្លៀកឡើងនៅលើខ្លួនចាគឺមានប្រវែងចាផ្នែកខាងក្រោយគឺប្រវែងខមក្លាក់ក្បាលចង្កងនឹងខ្ញុំចាប៉ុន្តែផ្នែកខាងមុខគឺអាចស្មើនឹងឆ្អឹងក្បាលចង្កងនឹងខ្ញុំដោយសារម៉ូតនេះចានេះផ្នែកខាងមុខនឹងគឺរៀងខ្លីជាងខាងក្រោយបន្តិចហើយពណ៌គឺយើងមានចំនួនតែមួយពណ៌ទេចាខ្សែនេះបងអាចចងមកក្រោយបានឬក៏យើងហូតវាហើយយើងចងមកមុខបែបនេះក៏បានដែរគឺយើងពាក់បានពីស្ទាយនឹងមានខ្សែរត់បង្កប់នៅផ្នែកខាងស្ដាំចាហើយប្រភេទ second hand wing មើលចឹងឃើញស្ដាងប៉ុន្តែពេលពាក់ឡើងនៅលើខ្លួនអត់ឃើញស្ដាងទេចាចាសម្រាប់ម៉ូតនេះគឺមានទំហំ S ជាមួយនឹងទំហំ M មានចំនួនតែមួយពណ៌ទេតម្លៃ9ដុល្លារ5កាក់បញ្ចុះតម្លៃទៅលើ VIP card 20% នៅសល់7ដុល្លារ6កាក់
ចាហើយមកបន្តមកទេគឺជាមកដែលយើងអាចស្លៀកចូលរួមក្នុងកម្មវិធីផ្សេងៗបានសម្រាប់បងប្អូននៃគាត់អត់ចង់ចំណាយលុយទៅលើការកាត់ម៉ូដសម្លៀកបំពាក់ចាព្រោះខែក្រាច្រើនអញ្ចឹងគឺយើងកាត់អស់ឈ្នួលច្រើនចាហើយអញ្ចឹងគាត់ចង់បានជាមួយនឹងរូបស្រាប់ស្រាប់ស្អាតប្រវែងខ្លីៗបែបមើលទៅមកល្មមចាបែបនេះខ្ញុំលើកបង្ហាញហ្នឹងគឺយើងអាចស្លៀកចូលរួមក្នុងកម្មវិធីបានកម្មវិធីអាពាហ៍ពិពាហ៍ផ្សេងផ្សេងក៏ដូចជា birthday party ផ្សេងផ្សេងចាផ្នែកដៃគឺជាប្រភេទសរុចាដែលមានចងដៃគឺលាយជាមួយនឹងប្រភេទចោប៉ាចាហើយគឺមានខ្សែរត់បង្កប់នៅផ្នែកខាងក្រោយចាសម្រាប់ម៉ូតនេះផ្នែកខាងលើនេះគឺប្រើជាមួយនឹងប្រភេទស្បៃចាសម្ាញ់ស្បៃដូចនេះខ្ញុំដាក់ដៃប្រហែលជូនបងបងអញ្ចឹងហើយពណ៌គឺយើងមានចំនួនតែមួយពណ៌ទេចាស្លៀកឡើងនៅលើខ្លួនគឺមានប្រវែងនៅលើក្បាលជង្គង់នេះខ្ញុំបន្តិចចាយើងមានពីរទំហំមានទំហំ S ជាមួយនឹងទំហំ M ចាសម្រាប់បងបងមានរីដែលគាត់ស្រឡាញ់ជាមួយនឹងម៉ូតនេះអាចធ្វើការថតលេខកូដកំងបានណាចាឥឡូវសូមធ្វើការប្រហែលជាមួយនឹងលេខកូដជូនចាគឺតម្លៃ42ដុល្លារបញ្ចុះតម្លៃទៅលើ VIP card 20% ចានៅសល់33ដុល្លារ6កាក់ចាហើយសម្រាប់បងបងដែលជាអតិថិជនអនឡាញចាទាំងក្នុងប្រទេសនិងក្រៅប្រទេសចាបងបងទិញរាល់តំណែងលីថូវ៉ាសិនគឺអាចផេតាមរយៈ Visa card និង Mastercard បានដោយសារតែយើងមានសហការជាមួយនឹងធនាគារ ABA ចឹងគឺបងអាចផេតាមរយៈ Visa card និង Mastercard បានសម្រាប់សេវាកម្មដឹកជញ្ជូនដល់ក្រៅប្រទេសទាំងអស់គឺយើងមានចំនួន5គឺមានប្រទេសបារាំងកូរ៉េអាមេរិកអូស្ត្រាលីនិងប្រទេសសិង្ហបុរីចាចានេះគឺជាមុខរបរដែលខ្ញុំស្លៀកបង្ហាញនៅលើខ្លួននេះចាយើងមានទំហំ S M និងទំហំ L ចាផ្នែកខាងមុខពាក់មកគឺកស្រួយដូចនេះខ្ញុំពាក់បង្ហាញតែផ្នែកខាងក្រោយគឺឆៅបាទនេះចាឆៅនឹងប្រវែងបើសិនជាពាក់ឡើងនៅលើខ្លួនគឺប្រវែងនេះខ្ញុំពាក់នេះបងអាចប្រើជាមួយនឹងប្រភេទអាវខ្នងខ្សែថ្លាឬក៏ខ្សែឆ្មាអីមួយមកចាពីព្រោះខាងក្រោយវាធ្វើរាងម៉ូតឆៅទៅផ្នែកខាងក្រោយហ៎ហើយពណ៌ក៏យើងមានចំនួនតែមួយពណ៌ហ្នឹងទេចាស្លៀកឡើងនៅលើខ្លួនគឺមានប្រវែងនៅលើក្បាលចង្កុងនេះខ្ញុំបន្តិចចាហើយសាច់កណាត់វាគឺជាប្រភេទសាច់កណាត់ស្អាតបែបហាប់អានេះមិនជាប្រភេទសាច់ស្រូវទេគ្រាន់សាច់ហ្នឹងយើងអាចទាញបានយ៉ាងយឺតៗថែមទៀតនេះនេះរបៀបនេះសាច់វាម៉ត់ល្អចាចាអញ្ចឹងបងប្អូនឯងក៏ចង់ធ្វើការកំងហ្នឹងអាចរួមរាន់ធ្វើការកំងជាមួយនឹងម៉ូតនឹងបានចាដល់គ្រាន់តែខមមិនលេខកូដចាភ្ជាប់មកជាមួយនឹងលេខទូរស័ព្ទចាឬក៏វិធីតែមួយក៏ដើម្បីទទួលបានជាមួយនឹងការកំងលឿនហើយបងប្អូនខ្លាចទិញអត់តាន់គេហ្នឹងចង់លក្ខណៈថាទិញឲ្យលឿនចាខ្លាចគេទិញអស់គឺមានតែវិធីតែមួយគេគឺបងតែមកលេខហាងភ្លាមៗនៅពេលដែលតែចូលគ្រាន់តែប្រាប់លេខកូដបញ្ជាក់ជាមួយនឹងទំហំឬក៏ពណ៌ដែលបងចង់បានខាងក្រុមការងារគាត់នឹងធ្វើការដាក់កំងជូនចាចាសូមធ្វើការបង្ហាញបន្តទៀតគឺជាមួយនឹងប្រភេទរ៉ូបែបសេកណាត់អឡរចាប្រវែងខ្លីនៅលើក្បាលចង្កងនេះខ្ញុំចាឲ្យពណ៌គឺពណ៌ផ្ទៃមេចាលាយជាមួយនឹងប្រភេទចចាពណ៌សចាមានម៉ូដូចនេះខ្ញុំលើកបង្ហាញជូនអញ្ចឹងផ្នែកកគឺជាប្រភេទកឆុងចាឲ្យមានខ្សែរូបបង្កប់នៅផ្នែកខាងក្រោយម៉ូតនេះយើងមាន3ទំហំចាមានទំហំ S M និងទំហំ L តម្លៃ21ដុល្លារបញ្ចុះតម្លៃទៅលើ VIP card 20% នេះសល់16ដុល្លារ8កាក់ចា
ចាមកបន្តមកទៀតគឺជាមួយនឹងប្រភេទរ៉ូបបែបសក្កណៈអឡងហើយតិចចាភ្ជាប់មកជាមួយនឹងខ្សែក្រវ៉ាត់ចាពណ៌ខ្មៅខ្សែក្រវ៉ាត់នេះគឺជាប្រភេទសក្កណៈអឡងដូចគ្នាតែតុនចាហើយប្រភេទកវិញគឺលឹងជាជាមួយនឹងប្រភេទសក្កណៈពណ៌ខ្មៅលាយជាមួយនឹងផ្នែកហោប៉ៅចាទាំងសងខាងហ្នឹងហើយយើងមានបន្លោះសម្រាប់ដាក់ខ្សែក្រវ៉ាត់នៅត្រង់ផ្នែកចង្កេះកដានេះចាសម្រាប់ម៉ូតនេះគឺយើងមានតែមួយពណ៌ទេប៉ុន្តែយើងមាន4ទំហំមានទំហំ S, M, L និង XL ចាហើយប្រវែងស្លៀកឡើងនៅលើខ្លួនចាគឺមានប្រវែងនៅលើក្បាលចង្កូមនេះខ្ញុំបន្តិចចាអញ្ចឹងសម្រាប់បងប្អូននេះក៏ឆ្លងជាមួយនឹងបូតបែបម៉ូតវាឃ្លៀកចារៀងសភាពសភាពសក្កណៈតិចតិចអាចធ្វើការជ្រើសរើសជាមួយនឹងម៉ូតនេះបានតម្លៃ17ដុល្លារចាបញ្ចុះឲ្យនឹង13ដុល្លារ6កាចាចាបន្តមកទៀតសូមធ្វើការបរិຫານជាមួយនឹងប្រភេទរ៉ូបសក្កណៈស្រូចាសម្រាប់ម៉ូតនេះគឺមានខ្សែសម្រាប់ចងចាយើងចងចាបែបនេះមកហើយដៃគឺជាប្រភេទដៃវែងចាសក្កណៈអានេះគេហៅថាសរុស្បៃចាព្រោះវាមានភាពម៉ត់ហើយរាងស្ដើងចាហើយជាមួយនឹងផ្នែកចង្កេះហ្នឹងគឺជាប្រភេទចង្កេះដែលគេប្រើជាមួយនឹងប្រភេទកស៊ូរាងយឺតចាប្រវែងឆ្លៀកឡើងនៅលើខ្លួនគឺនៅលើក្បាលចង្កូមនេះខ្ញុំបន្តិចពណ៌គឺយើងមានចំនួនតែ1000ហ្នឹងទេទំហំគឺមាន2ទំហំសម្រាប់ធ្វើការជ្រើសរើសចាគឺមានទំហំ S ជាមួយនឹងទំហំ M ចាសម្រាប់ម៉ូតនេះគឺមានតម្លៃត្រឹមតែ9ដុល្លារ5កាក់បើចុះតម្លៃទៅលើ VIP card 20% នៅសល់7ដុល្លារ6កាក់ចាចាអញ្ចឹងសម្រាប់បងប្អូនដែលក៏ចង់ធ្វើការកំងនឹងដើម្បីទទួលបានជាមួយនឹងការកំងយ៉ាងលឿនចាអាចខលមកកំងជាមួយនឹងប្រព័ន្ធលេខទូរស័ព្ទនៅខាងក្រោមនៃកូដតម្លៃនេះបានចាទាំងអស់ក៏យើងមានចំនួន4ខ្សែហ្នឹងចាខលមកកំងគឺលឿនជាងគេបំផុតចាចាបន្តមកទៀតសូមធ្វើការបង្ហាញជាមួយនឹងប្រភេទអៀមខៅសក្កណៈស្រូបផ្ទៃពណ៌ខ្មៅលាយឡំជាមួយនឹងផ្កាមានហោប៉ៅទាំងសងខាងផ្នែកចង្កេះគឺកស៊ូដូចគ្នាចាម៉ូតនេះគឺយើងមានតាមទំហំឯទំហំ S ចាហើយស្លៀកឡើងនៅលើខ្លួនគឺមានប្រវែងធំនឹងនិយាយទៅប្រវែងអៀមខាវភាគច្រើនអត់ខុសគ្នាឯងប្រវែងចេញមកគឺខ្លីៗប្រវែងហ្នឹងព្រោះតែធ្វើវែងជាងហ្នឹងអត់ស្អាតហើយបើធ្វើខ្លីជាងហ្នឹងទៀតក៏ហត់តែអត់ស្អាតទៀតចាផ្នែកដៃគឺជាប្រភេទដៃវែងដៃដុកចាជាមួយនឹងកគឺជាប្រភេទកស្រួយចាអញ្ចឹងគឺយើងមានចំនួនតែ1000ហ្នឹងទេសម្រាប់អៀមខាវហ្នឹងចាសម្រាប់បងប្អូននៃកោសាឡាញ់ហ្នឹងអាចធ្វើការថតលេខកោកំងបានតម្លៃ13ដុល្លារបញ្ចុះឲ្យនឹងសក10ដុល្លារ4កាក់ចាចាឲ្យមកបន្តមកទៀតគឺជាមួយនឹងប្រភេទរ៉ូបចាម៉ូតនេះគឺយើងមានចំនួនតែ1000ប៉ុន្តែយើងមានទំហំ3ទំហំមាន S M L ចាផ្នែកម៉ូតខាងក្រោយចាគេប្រើដូចរបៀប2ជាន់ណាមើលទៅដូចជាកាក់ខាងក្រៅអញ្ចឹងណាចាហើយចានេះផ្នែកខាងក្នុងគឺបែបហ្នឹងចាអានេះយើងពាក់មកគឺវាមានខ្សែមួយចាសម្រាប់បងកាត់សូកន្លែងប្រឡោះនេះ
ចាយើងខ្ជិបម៉ូតវាបែបនឹងមកហើយប្រវែងស្លៀកឡើងនៅលើខ្លួនគឺអាចស្មើនឹងឆ្អឹងក្បាលចង្កងព្រោះនេះខ្ញុំមានកម្ពស់ទៅ 1.6 ម៉ែត្រអញ្ចឹងបើនេះខ្ញុំស្លៀកគឺប្រហែលជាត្រឹមក្បាលចង្កងតែម្ដងចាជាប្រភេទដៃស្ទើចាសម្រាប់ម៉ូតនឹងគឺសាច់ក្រណាត់បែបស្រូសជាប្រភេទសាច់ក្រណាត់ដែលមានគុណភាពល្អប៉ុន្តែយើងមានចំនួនតែ1ពណ៌ទេចាហើយផ្នែកកឯងធ្វើចេញមកដូចរបៀបអាវក្រូសេអញ្ចឹងចាចាហើយសម្រាប់ម៉ូតនេះមានតម្លៃ15ដុល្លារបញ្ចុះឲ្យណាសក12ដុល្លារគត់ចាមកបន្តមកទៀតគឺជាមួយនឹងប្រភេទអាវដែលផ្នែកខាងក្រោយគឺយើងចងខ្សែបែបនេះចាយើងបងអាចចងចេញជាបោផ្នែកខាងក្រោយមកព្រោះអាវហ្នឹងគឺខ្លីទេប៉ុន្តែយើងប្រើជាមួយនឹងប្រភេទខោចង្កេះកស៊ូហ្នឹងគឺចង្កេះលើកប្រវែងនេះចាអញ្ចឹងវាមកជាលក្ខណៈឈុតចានៅពេលដែលពាក់មកប្រវែងជើងខោហ្នឹងគឺវែងបែបហ្នឹងចាឈុតហ្នឹងគឺជាប្រភេទឈុតសាច់ក្រណាត់បែបសាច់វាស្រៀងជាមួយសរុដែរគ្រាន់ថាអានេះវាហៀងវាមិនមែនជាប្រភេទស្រូក្រែទេហើយវាក៏មិនមែនជាប្រភេទស្រូដូចយើងទូទៅធម្មតាដែរគ្រាន់តែដឹងថាសាច់ក្រណាត់វាបែបអលោះអលោះបែបហ្នឹងតែស្អាតចានេះសាច់ក្រណាត់បែបនេះព្រោះសាច់ក្រណាត់មកពីស្រុកគេភិជ្ឈរគឺមានឈរឈរប្រភេទណាចាចាអញ្ចឹងសម្រាប់បងប្អូនឯគាត់ស្រឡាញ់ជាមួយនឹងម៉ូតនេះអាចធ្វើការថតលេខកូនកំងបានណាធូរឲ្យបងសុំហុចអានេះបងតិចក្តារចាសម្រាប់ឈុតនេះគឺយើងមាន3ទំហំដូចគ្នាគឺមានទំហំ S M និងទំហំ L ចាអញ្ចឹងបងប្អូនឯគាត់ស្រឡាញ់អាចធ្វើការថតលេខកូនកំងបានសូមធ្វើការបង្ហាញជាមួយលេខកូនជូនតម្លៃ23បញ្ចុះឲ្យនៅ18ដុល្លារ4កាក់អាខាងក្រោយអាខាងកជ្រៅទៅខាងក្រោយវិញចាចាឥឡូវនេះខ្ញុំឡាយហ្នឹងគឺដូចចាប់អស់ហើយចាគ្រប់10ម៉ូតអត់មានបាត់13ទៅ1ម៉ូតទេចាសួយបងបងគាត់មើលជាមួយនឹងត្រង់ត្រីករោផ្នែកខាងមុខដែលនេះខ្ញុំស្លៀកបង្ហាញគឺកស្រួយបែបហ្នឹងចាហើយប្រភេទដៃវិញគឺជាប្រភេទដៃធំរបៀបជាថ្មីណាគឺធំបែបហ្នឹងចាចាហើយពណ៌ក៏យើងមានចំនួនតែមួយពណ៌ទេមាន3ទំហំគឺមានទំហំ S M L ផ្នែកខាងក្រោយចាគឺម៉ូតខាងក្រោយគឺបែបនេះនិយាយទៅបងអាចប្រើជាមួយនឹងខ្សែអាខាងក្នុងបែបថ្លាឬមួយក៏ប្រភេទខ្សែឆ្មាម៉ាន់ទីក៏បានដែរសម្រាប់បងបងដែលក៏អត់ចង់ឲ្យឃើញជាមួយនឹងប្រភេទខ្សែខ្នងខាងក្រោយហ្នឹងណាគឺយើងអាចប្រើរបៀបនឹងបានចាចាចាអាចរត់ធ្វើការកំងបានណាចាហើយនេះខ្ញុំក៏សូមជម្រាបលាត្រឹមប៉ុណ្្នេះសិនចាកុំភ្លេចតាមដានជាមួយនឹងវីដេអូឡាយរបស់នេះខ្ញុំបន្តនៅពេលថ្ងៃចាម៉ោង3កន្លះសូមអរគុណសូមជម្រាបលា